នីយ៉ាងជុំកញ្ញាញ៉ែមសុផនមូនីដែលជាកេឡាការនីសូរីជីកម្ពុជាកញ្ញាសូមជម្រាបសួរចាជម្រាបសួរអំពីកេឡាសូរីជីកម្ពុជាមិនសូវល្បីប៉ុន្មានទេតើគឺជាកីឡាប្រភេទអ្វីគឺក្បាច់ប្រយុទ្ធយើងមានអាចជាគុណហ្នឹងហើយយើងអាចដូចការ៉ាតេយើងដូចអ្នកខ្លះគេស្គាល់ការ៉ាតេហ្នឹងហើយការ៉ាតេយូដូតេក្វាន់ដូគេស្គាល់ហើយចាវាគឺជាប្រភេទរបៀបយុទ្ធសាស្ត្រជប៉ុនក្បាច់គុណដូចគ្នាប៉ុន្តែគាត់ថាក្បាច់ហ្នឹងគឺមានលាយដោយកាត់ក្លេបោកមានវាយគ្នាវាយអីហ្នឹងហើយប៉ុន្តែពីបច្ចេកទេសខុសពីការ៉ាតេពីយូដូយ៉ាងម៉េចគ្រាន់តែជាកលាចាប់បោកចាប់សម្រាប់កេមប៉ូគឺវាដូចគ្នាមានវាយគ្នាដូចគ្នាដូចការ៉ាតេអញ្ចឹងហើយសម្ដែងក៏ដូចគ្នាដែរប៉ុន្តែគាត់ថាវាមានវាពិសេសជាងការ៉ាតេបន្តិចដោយសារវាមានកាត់ក្លេហើយវាមានថែមទាំងបោកទាំងអីទៀតហើយមានក្បាច់ពិសេសជាច្រើនទៀតកញ្ញានៅវ័យក្មេង16ឆ្នាំឆ្នាំអូន16ហើយចាប់ផ្ដើមហាត់តាំងពីឆ្នាំ2010ចាប់ផ្ដើមលេងកីឡាចាប់ពីឆ្នាំណាត្រូវចាប់ផ្ដើមហាត់កីឡាសូរីនជីកម្ពុជាខ្ញុំតាមពិតកីឡាសូរីនជីកម្ពុជាហ្នឹងគឺគេចាប់ផ្ដើមមកប្រទេសកម្ពុជាយើងហ្នឹងតាំង2011ប៉ុន្តែដោយសារការហ្នឹងខ្ញុំនៅក្មេងពេកខ្ញុំអត់ទាន់បានចាប់អារម្មណ៍រឿងហ្នឹងទេតែខាងពួកសិស្សច្បងខ្ញុំគឺគាត់ចាប់ផ្ដើមហាត់ហើយប៉ុន្តែចាប់ពី2013គឺខ្ញុំចាប់ផ្ដើមហាត់ហើយក៏បានចូលរួមប្រកួតមានប្រកួតនៅក្នុងប្រទេសខ្មែរដែរចាប់ពីឆ្នាំណាឡើងដល់ជម្រើសជាតិខ្ញុំនៅឆ្នាំ2014ត្រូវមានអីពីឆ្នាំហ្នឹងត្រូវបានលេងប្រកួតអ្វីខ្លះក្រៅប្រទេសនៅខ្ញុំអត់ទាន់បានចេញទៅអូចាដោយសារនៅធៀបនៅបកហាត់សិនក្នុងប្រទេសមានប្រកួតជ្រើសរើសចង្អែកជាតិចាជ្រើសរើសខ្ញុំចូលប្រកួតជ្រើសរើសជើងឯកតាំងពីខ្ញុំអាយុ10ឆ្នាំមកចាប់ដើមមានប្រកួតនៅក្នុងស្រុកខ្មែរនេះគឺខ្ញុំចូលប្រកួតព្រៀមហើយឈ្នះបានអីខ្លះមេដាយមាសប្រហែលដល់2ដងរយៈពេល3ឆ្នាំគឺមេដាយមាសរាល់ជាប់ឈ្នះរាល់ឆ្នាំសំសសើរក្នុងប្រទេសខ្មែរមានកីឡាករនីសូរិនជីកម្ពុជាប្រហែលជាប៉ុន្មានអ្នកប្រហែល10អ្នកជាងអីអាចប៉ុន្តែបើចំពោះកីឡាករគឺច្រើនជាងកីឡាការនេះហើយមានក្លឹបប្រហែលខ្លះនៅកន្លែងណាខ្លះមានក្លឹបដូចជានៅស៊ីនីគឺស្តាតអូឡាំពិកចាស្តាតអូឡាំពិក1ស្តាតអូឡាំពិកហ្នឹងគឺមាន2ក្លឹបទៀតមាននៅក្លឹបស៊ីនដូរីយូហើយក្លឹបជម្រើសជាតិហ្នឹងហើយនៅក្លឹបនៅក្រោយប្រឡប់សងក្លឹបយុវជនហើយនឹងក្លឹបនៅសៀមរាបស្មាតឃីតហើយនឹងក្លឹបនៅអន្ត្រីនៅក្លឹបកីឡាប្រយុទ្ធកម្ពុជាជប៉ុននៅខាងដីជីវផារ៉ាឆ្នាំ2023គឺជាឆ្នាំដែលកម្ពុជារៀបចំកីឡាទូទាំងអាស៊ីអាគ្នេយ៍ SEA Game តើកញ្ញាមានបំណងចង់ចូលរួមដែរឬទេដោយសារកីឡាសូរីជីកម្ពុជាធ្លាប់មាននៅក្នុង SEA Game គឺខ្ញុំចង់ចូលរួមប្រកួតប៉ុន្តែដោយថាខ្ញុំមានឆន្ទៈមួយជាកូនខ្មែរគឺខ្ញុំចង់ចូលរួមលេងនៅ2023ដើម្បីយកជ័យជំនះប៉ុន្តែទី1ខ្ញុំអត់ច្បាស់ខ្លួនខ្ញុំថាខ្ញុំត្រូវទៅបន្តការសិក្សានៅក្រៅប្រទេសទៀតអត់ប៉ុន្តែបើសិនជាអាចមានឱកាសខ្ញុំឆ្លៀតទៅប្រទេសជប៉ុនហ្នឹងហើយកាត់រៀនសិន
គិតរៀនសិនប៉ុន្តែសម្រាប់ឆ្នាំក្រោយនេះគឺខ្ញុំប្រឹងវឹកហាត់ដើម្បីចេញស៊ីហ្គេមហើយនឹងមានប្រកួតជាច្រើនទៀតចុះបច្ចុប្បន្ននេះរៀនថ្នាក់ទីប៉ុន្មានរៀនថ្នាក់ទី10នៅវិទ្យាល័យនៅវិទ្យាល័យជាសិនសន្ធមមកមានវិញ្ញាសាផ្សេងផ្សេងយ៉ាងណាបកែវិញ្ញាសាមួយណាខ្ញុំអាចបកែនឹងសំដែងសំដែងប៉ុន្តែបើសិនជាវាយគ្នាក៏ប្រយុទ្ធក៏អាចបានដែរហើយសំដែងប្រហែលអ្នកសំដែងជាដៃគូមួយគាត់តើចម្រោះចាចម្រោះប្រុសស្រីប្រុសស្រីសម្រាប់ស្រីស្រីគឺអត់ខ្ញុំអត់មានដៃគូទេចឹងរៀងរាល់ឆ្នាំមានប្រកួតជ្រើសរើសចង្ហៃជាតិឆ្នាំនេះគេទៅបង្កើតលំបែងកីឡាជាតិតើមានសរិទ្ធីកម្ពុជាក្នុងកម្មវិធីនេះដែរឬទេខ្ញុំសម្រាប់ហ្នឹងគឺខ្ញុំអត់ទាន់ដឹងព័ត៌មានច្បាស់ដែរប្រកួតជ្រើសរើសចង្ហៃជាតិរៀងរាល់ឆ្នាំគឺរឿងនៅកីឡានៅទីនេះដែរនៅស្ថានអូឡាំពិកប្រកួតគឺនៅស្ថានអូឡាំពិកយើងនឹងផ្ទាល់ហ្មងអាចនៅក្នុងខែ10ឬខែ9រាល់ឆ្នាំចាប្រហែលលើចំបានຕ້ອງពីច្រើនចុងឆ្នាំដែរកញ្ញាទទួលអ្វីពីកីឡាទទួលផលប្រយោជន៍អ្វីទី1សំខាន់ជាងគេគឺសុខភាពខ្ញុំផ្ទាល់ដែរព្រោះការខ្ញុំដែរខ្ញុំចាប់ដើមអត់ទាន់វឹកហាត់គឺខ្ញុំឈឺច្រើនឈឺច្រើនមែនតើប៉ាខ្ញុំគាត់ឃើញខ្ញុំឈឺច្រើនអញ្ចឹងអត់ស្ូវញ៉ាំអីទេអញ្ចឹងគឺខ្ញុំមកហាត់គឺខ្ញុំទី1ខ្ញុំបានសុខភាពល្អហើយខ្ញុំញ៉ាំច្រើនតបមកអើយលោកមកដល់នេះគឺលោកគ្រូខ្ញុំផ្ទាល់គឺលោកគ្រូសវណ្ណគឺគាត់បានបដែបដៅថែមដឹកនាំសិស្សឲ្យមានភាពរឹងមាំក្លាហានមានឧត្តមភាពធ្វើអ្វីមួយជាពិសេសសំខាន់ពេលវេលាគឺគាត់គ្រប់សពគឺគាត់តែងតែមិនត្រឹមតែបង្ហាត់សិស្សទេគឺគាត់ថែមទាំងអើយដល់ដំបូងមានដល់សិស្សសិស្សថែមទៀតចឹងសំបីតើភាពខ្លាហានភាពអីគឺខ្ញុំមានច្រើនជាងការខ្ញុំអត់តន់ចូលហាត់មែនតើសំបីទៅដល់ណាក៏ធ្វើអីមួយគឺអាចហាត់ជាងគេបាទជាមានមួយទៀតដែលថាសុខភាពមិនមែនតែមកពីប្រកាយទេគឺមកពីប្រជិនដែរហ្នឹងហើយខ្ញុំជឿថាកីឡានេះជាពិសេសដែលជាកីឡាដែលប្រកាចេះគ្រប់គ្រងកម្លាំងរបស់ខ្លួនជួយឲ្យកញ្ញាចេះគ្រប់គ្រងអារម្មណ៍របស់ខ្លួនចា៎នឹងប្រហែលជាធ្វើឲ្យមានសុខភាពល្អដែរចា៎វាមិនធំប៉ុណ្ណឹងអាចជំនួយការសិក្សារបស់យើងថែមទៀតភាសាធម្មតាយើងអ្នកវឹកហាត់ធ្វើអីមួយគឺតែងតែលះហាត់ជាងគេអញ្ចឹងគឺយើងមកវឹកហាត់យើងមានសុខភាពល្អយើងធ្វើអីការងារមួយគឺយើងលះហួនដូចយ៉ាងទៅសម្បីតការសិក្សាក៏យើងមានភាពលះហួនបកបជាជាមួយអមាញ់មាញ់កញ្ញានិយាយអំពីការសម្ដែងជាគូពីអ្នកបរិសម្នាក់ស្រីម្នាក់ខ្ញុំចាប់អារម្មណ៍ដោយសារធម្មតាក្នុងកីឡាកីឡានារីនិងបរិសផ្សេងពីគ្នាមានតែប្រហែលជាកីឡាដែលប្រើរ៉ាកែតនឹងបរិសនិងនារីជាមួយគ្នាខ្លះហើយកីឡាគុណដូចជាគុណស្គាល់តែសូរីស៊ីកម្ពុជាដែលបរិសនិងស្រីសម្ដែងមិនប្រៀបទេជាមួយគ្នាបានអាចឆ្លៃបានតែទាំងពីរនាក់សម្ដែងហ្នឹងសម្រាប់ខ្ញុំគំគិតថាវាល្អជារបៀបមួយជាមួយយ៉ាងហើយបរោះឲ្យស្គាល់នារីតាមរបៀបមួយដែរដែលត្រឹមត្រូវដែលសាជាកីឡាខ្ញុំគ្រប់គ្នាទៅវិញទៅមកមានអ្វីដែលតាក់ទាញផងការលេងបាច់ជាដៃគូនឹងតាក់ទាញទៅបងសម្រាប់ខ្ញុំគំគិតថា
ការសម្ដែងរវាងដៃគូនិងជាមួយសិស្សហ្នឹងអឺកីឡាករនីអាចបង្ហាញថាមនុស្សផងអាចធ្វើអ្វីបានអញ្ចឹងកីឡាករនីហ្នឹងក៏អាចបញ្ចេញសមត្ថភាពរបស់គេថាគេក៏អាចធ្វើអាហ្នឹងបានមកព្រោះការសម្ដែងក្បាច់គុនសូរីនកម្ពុជាជាការសម្ដែងហ្នឹងវាមានលក្ខណៈក្លេផងកាច់ផងអីចឹងទៅជួនកាលអ្នកខ្លះគេមើលមកកីឡាហ្នឹងបានតែសម្រាប់តែផុសផុសបានកាច់អីបានប៉ុន្តែសម្រាប់កម្ពុជាយើងបច្ចុប្បន្នគឺការប្រយុទ្ធគ្នាជាគូការសម្ដែងជាគូហ្នឹងគឺមានការតាក់ទាញអារម្មណ៍មានការគ្រប់គ្រងច្រើនកីឡាករនេះក៏អាចបញ្ចេញសមត្ថភាពជាមួយកីឡាករផងបានដែរធម្មតាកីឡាផ្សេងៗពីច្រើនគូមានផុសផុសសុទ្ធស្រីស្រីសុទ្ធហ្នឹងហើយហ្នឹងហើយតែមិនថាអើយសំខាន់អ្នកខ្លះគេថាស្រីបានជាមួយស្រីវាបានសមត្ថភាពប៉ុណ្ណេះហ្នឹងផ្សេងផ្សេងទៀតខុសតបខុសនេះឯងមកខ្លាំងតាមពិតអត់ទេពេលណាសមត្ថភាពនោះស្រីពេលចង់ចង់ឆ្លើយជាមនុស្សផងផងអញ្ចឹងកាលហ្នឹងគឺយើងមានថែមខុសនេះមួយស្រីទៅអាចបង្កើតជាចំណាប់អារម្មណ៍នីយ៉ានខាន7មករាសាព័ត៌មានថ្មីថ្មី.com